តិចយើងចាញ់ត្បិតរបស់នាងចេសិកាវិញទៅមើលទៅគេមិនត្រឹមតែមានបំណងធ្វើបាបកណិការប៉ុណ្ណោះទេគឺគេមានបំណងចាប់យកពុទ្ធរិទ្ធវិញច្បាស់ណាស់នាងចេសិកាគុំសម័យថាយើងឲ្យនាងចាប់ពុទ្ធរិទ្ធបានទេសោះពេលនេះពុទ្ធរិទ្ធប្រកាសជាកំពុងខូចចិត្តខ្ញុំគួរតែរកវិធីដើម្បីចូលទៅលួងលោមគេសិនលោកឈ្មោះពុទ្ធរិទ្ធមែនទេបាទគឺខ្ញុំនេះជាដេកាក៏ហៅលោកទៅបំភ្លឺពីបាត់ការពាក់ព័ន្ធបាត់លុយពីក្រុមហ៊ុនរបស់ដើមបណ្ដឹងហេតុអីខ្ញុំកំពុងតែស៊ើបរឿងនេះដែរចុះហេតុអីបានជាគេប្តឹងខ្ញុំអ្នកណាប្តឹងខ្ញុំទៅពួកយើងបានទទួលបណ្ដឹងពីលោកសំណាងដែលចោទថាលោកជាអ្នកកេងបន្លំលុយក្រុមហ៊ុនសង្ឃឹមថាលោកនឹងជួយសហការខ្ញុំនឹងទៅបំភ្លឺជាមួយនឹងពួកលោកសូមអញ្ជើញលោកទៅកាន់អធិការដ្ឋានជាមួយពួកយើងបងចេះសកាប្រងតាណាហ្នឹងនេះបងទៅតែចូលផ្ទះមិញហ្នឹងណាហើយវាមិនយើងមានការងារដែលត្រូវធ្វើយើងមិនមែនអត់ប្រយោជន៍ទេឯងបងថាមិញហ្នឹងនេះខ្ញុំអត់ប្រយោជន៍ចុះទាំងតែរាល់ថ្ងៃនេះខ្ញុំណាស់គ្មានពេលទំនេរទេណាមួយមើលកូនបងហើយនៅដើរធ្វើជាអង្គរៈរបស់បងទៀតនេះខ្ញុំអត់ប្រយោជន៍ចុះបងធ្វើឲ្យខ្ញុំខូចចិត្តណាអូរវល់ណាស់ណោះរបបដល់ថ្នាក់រោគពេសម្រាប់ខ្លួនឯងបានណោះហើយមានពេទៅឲ្យគេនោះជួក្បាលមកស៊ើបអង្កេតបងអញ្ចឹងហ៎នឹងហ៎បងប្អូនល្អអូកាប៉ាត់ខ្ញុំដឹងខ້ອຍតាមមកចេសិកាដោយសារតែអញ្ចឹងហើយទៅខ្ញុំនេះខំធ្វើការបំរើបងនឹងណាដើម្បីលុបលាងកំហុសបានទេកុំហៀបហក់ច្រើនពេកឆាប់ទៅបដូកអាវឲ្យទៅជាមួយបងចៃពេលនេះលោកមិនចាំបាច់បារម្ភពេកទេវិធីដែលល្អបំផុតគឺចូលខ្លួនទៅសារភាពបើខ្ញុំទៅសារភាពខ្ញុំប្រកាសជាមានទោសបដិសេធក៏លោកឲ្យខ្ញុំធ្វើបែបនេះលោកធ្វើចិត្តឲ្យស្ងប់ហើយស្ដាប់ខ្ញុំនិយាយចប់ខ្ញុំឲ្យលោកចូលខ្លួនទៅសារភាពមិនមែនឲ្យលោកទៅទទួលកំហុសណាលោកចង់បានន័យថាយ៉ាងម៉េចគឺលោកចូលខ្លួនទៅសារភាពហើយទម្លាក់កំហុសទាំងអស់នោះឲ្យទៅនីពុទ្ធរិទ្ធព្រោះថាគ្រប់យ៉ាងដែលបានកើតឡើងគឺលោកធ្វើតាមបញ្ជារបស់គេលោកជាបុគ្គលិកលោកត្រូវធ្វើតាមបញ្ជារបស់មេអញ្ចឹងប៉ុន្តែខ្ញុំដូចមិនហ៊ាននោះទេបើរឿងនេះឆ្លោះឆ្លោយខ្ញុំប្រកាសជាត្រូវគេចាប់ឃុំជាមិនខាននេះដំណាក់កាលនេះបើលោកមិនធ្វើតាមគំនិតរបស់ខ្ញុំព្រោះថានេះពុទ្ធិរិទ្ធកំពុងតែឲ្យគេស៊ើបអង្កេតពីលោកនិងក្រុមរបស់លោកឯងបើមិនបង្វាយទម្លាក់កំហុសគេ
លោកក៏មិនរួចខ្លួនដូចគ្នារឿងនេះមិនបាច់ស្ទាក់ស្ទើរធ្វើតាមកម្រិតខ្ញុំទៅព្រោះថាពេលនេះលោកសំណាងក៏ជឿជាក់លើយើងដូចគ្នាបើមិនអញ្ចឹងទេគាត់មិនមែនក៏ហៅនាងពុទ្ធរិទ្ធឲ្យទៅចូលខ្លួនមកស្រ័យបំភ្លឺធ្វើតាមខ្ញុំទៅហើយខ្ញុំសន្យាថាពេលដែលលោកត្រឡប់មកវិញខ្ញុំនឹងផ្ដល់លុយឲ្យលោកមួយចំនួនសម្រាប់ទិញផ្ទះនិងបង្កើតមុខរបររកស៊ីលោកគុំក៏ហក់ខ្ញុំឲ្យសោះណាមនុស្សខ្ញុំនិយាយមិនណាមិនណាឡោបងនាងបងទៅកាត់ណាណានឹងខ្ញុំរត់ឃើញហ៎អូនឹងឯងយើងទុកក្នុងបន្ទប់តាឯងរួមមើលសពមើលអូយគាត់រត់ប៉ុណ្ណឹងក៏រួមឃើញដែរឬក៏មានអ្នកយោហ៎ខ្ញុំមិនដឹងទេតែនេះហ៎បងជាអ្នកទុកហើយខ្ញុំជាអ្នករកវាមិនស្រួលទេណាបងបើរត់ឃើញឆាប់មកមកយោបងនេះយូរណាស់វិញជេសីកាឥឡូវផ្លាស់ប្ដូរច្រើនមែនតើអត់ធ្វើចិត្តស្អាតដូចមុនសោះអូយកាលពីមុនណ៎នៅក្មេងសឹកដឹងអីតែឥឡូវចាស់ទុំហីជេសីកាដូចឥឡូវហាយបែកគ្នាមួយទៀតមែនទេបើគេមិនបែកគ្នាជាមួយធានទេមិនទៅបានមកជួបមនុស្សល្អដូចលោកធីរិតនោះអូយកុំរំលឹករឿងដែលកន្លងនោះអីពួកអីគ្នាក៏ឈប់គិតអីមិនហ្នឹងខ្ញុំក៏ម៉ងហួន4មុខអីពួកឯងចង់ញ៉ាំអីទៀតអត់ហើយញ៉ាំមើលអូយអត់ទេហើយប៉ុណ្ណឹងបានហើយដោយសារតែមុនហ្នឹងមកពីភាសាការងារឬប្រដាក់ទុនទុកតែញ៉ាំហើយដែរនិយាយទៅពួកយើងអត់មានសំណាក់ដូចជេសីកាឯងមានបំលែងពួកដើមហើយដូច្នេះយើងត្រូវខំបន្ថែមទៀតទើបមានបានដូចគេមែនទេអូយខ្ញុំក៏ចង់ធ្វើការដែរនៅទេហ่าធុញសងស្លាប់អីហើយណាមួយលោកប៉ាហើយនឹងបំពុតអត់ទុកចិត្តគ្នាសោះគិតថាគ្នានឹងទៅធ្វើការគឺងាប់តែរឿងហ្មងអាដាបើហើយមានការងារណាហូស៊ីសួរលុយចាំជួយប្រាប់គ្នាផងណាពួកអីគ្នាចង់ប្រដាក់ទុនដែរហ្នឹងមានអីបានតាបើអញចាប់អារម្មណ៍ណាចាំយើងរៀបឯកសារឲ្យមានហូស៊ីពីទុយទុយសិននៅចាំចាប់យកការងារធំមែនតាហ្នឹងហើយអញ្ចឹងឯងចាំជួយយកឯកសារឲ្យគ្នាមើលផងណាចាំគ្នាយកឲ្យអូទៀតមិនហូបដែរចាំញ៉ាំជុំគ្នាណោះយ៉ាងម៉េចហើយលោកប៉ូលីសទម្លាក់កំហុសគេជាអ្នកគ្រប់គ្រងទាំងមូលតើមានអ្នកណាអាចធ្វើបានក្រៅពីគេហើយចាស់ពេលនេះតើយើងមានចំណាប់ការអ្វីចំពោះរូបគេដែរអញ្ចឹងក៏បានខ្ញុំក៏ចង់ទុកឱកាសឲ្យគេពីសប្តាហ៍បើសិនជាគេរកខុសតាំងមិនបានទេខ្ញុំនឹងដាក់ពាក្យបណ្ដឹងក្នុងការឆោបបោកអរគុណច្រើនហើយលោកប៉ូលីសដូចជារបបការងារមែនអូឬមួយក៏ទៅតែជួបអ្នកណាពីដើមគឺអត់ទេគឺខ្ញុំរបបការងារពិតមែន
ព្រោះខ្ញុំក៏មកវិញនេះគឺត្រូវមានតម្រូវការការងារនៅក្រៅប្រទេសចុះហើយខ្ញុំបែរទៅមើលសាខាថ្មីនៅទីនេះហេយ៉ាងម៉េចហ្នឹងជិះសិកាថ្ងៃខែចេះតែកូនឡងបេះដូងចេះតែរងរកម្មក្នុងការឆោបបោកអរគុណច្រើនហើយលោកប៉ូលីសប៉ុន្តែកូនធ្លាប់លើពួកម៉ាក់កូនថាព្រោះនឹងទៅមុខសរលោមស្អាតអញ្ចឹងកូនឯងកំងឲ្យម៉ាក់មួយបានអត់ចាំម៉ាក់ចាំកូនខតទៅពួកម៉ាក់កូនឲ្យកំងឲ្យហេតុអីក៏ចាំបាច់ឲ្យពួកម៉ាក់កំងឲ្យចុះកូនកំងឲ្យម៉ាក់អត់បានទេអូយម៉ាក់បើសិនជាយើងខទៅខ្លួនឯងប្រកបជាពួកគាត់មិនយកលុយពីយើងទេអញ្ចឹងបានកូនឲ្យធារីជួយទិញឲ្យនឹងម៉ាក់មកតិចក៏ទៅឆឹងយ៉ាងអញ្ចឹងកូនរៀនចប់ឆ្នាំនេះមែនទេចាំម៉ាក់កូនរៀនចប់ឆ្នាំហ្នឹងឯងតែម៉ាក់គិតថាបើកូនរៀនលក់អនឡាញតាមបងសិតក៏ល្អម្យ៉ាងដែរມັນអស់ថ្លៃតូបហើយក៏ចំណេញច្រើនម៉ាក់មានពួកម៉ាក់ម៉ាក់លក់អនឡាញដែរតាគេហៅពពកម៉ាក់ឲ្យទៅតែញ៉ាំបានតាមចិនកូនគិតមិនដែរកូនគិតថាវាមិនល្អទេម៉ាក់ព្រោះយើងមិនតន់ស្គាល់វាច្បាស់ហើយណាមួយកូនគិតថាផលិតផលថ្មីថ្មីវាពិបាកលក់ណាអ្វីដែលម៉ាក់ឃើញវាមិនដូចការជាក់ស្ដែងទេម៉ាក់តែម៉ាក់ថាបើកូនចេះកែច្នៃរកស៊ីផងធ្វើការផងគិតជាល្អណាកូនកូនក៏ស្គប់គិតដែរម៉ាក់ចាំកូនទេសួរសិតព្រោះអីគ្រួសារសិតអ្នកលក់អនឡាញនឹងយូរហើយអញ្ចឹងកុំសាក់ទេទៅមើលចាំម៉ាក់ចាំកូនទេទៅថ្ងៃនេះសុវ័យណែមិនតោះលឹងឈាមមកតាអូនោះឈាមតាចិត្តដូចគ្នាណោះមកខាងទៅនេះថ្ងៃហាមនឹងហាមបងបងអូនលោកប្រុសអីខ្ញុំជួយ support ប៉ុណ្ណឹងហើយនៅមិនដឹងទៀតបងកំពិនញ៉ាំអាការពេកមើលហើយហ៎ហើយធានមកមកញ៉ាំអីជុំគ្នានេះសិតតែគ្នាឯងសោះមែនអត់ចិត្តការតាមតែចិត្តពួកឯងអញ្ចឹងចាំខ្ញុំទៅហៅធានមកពីណាពីណៃហ្នឹងនេះស្មាននឹងហីទៅតរោបាយតិនអឺ
គឺចោលរវល់ការងារតិចហ្នឹងណាមើលទៅដូចជារវល់ការងារមិនឯងអូឬមួយក៏ទៅតែជួបអ្នកណាទីហ្នឹងគឺអត់ទេគឺខ្ញុំរវល់ការងារពិតមែនព្រោះខ្ញុំតមកវិញនេះគឺត្រូវមានតម្រូវការការងារនៅក្រៅប្រទេសចើហើយខ្ញុំបែរទៅមើលសាខាថ្មីនៅទីនេះហេយ៉ាងម៉េចហ្នឹងជិសកានេះនៅសុកសុកដូចផ្លែគេដូចចង់ចាប់អារម្មណ៍លោកធានវិញមែនខ្ញុំប្រាប់ថាឯងនៅនឹករលឹកស្នេហាចាស់ជាមួយនឹងលោកធានវិញណានេះឯងឈួតទេអុយចង់គ្នាត្រឡប់ទៅវិញហ៎មកធន់ទៅនេះគ្រាន់តែដាននិយាយលេងតើលោកដូចខ្ញុំនេះមានបញ្ហាគេទៅនឹកនោះបានហើយអ្នកទាំងពីរសឹកមានភក្ដីគ្នាទេយើងចាស់មិនកាត់ច្រើនទេរបស់គ្នាទៅបើគ្មាននិស័យជាគូទេក៏យើងអាចរបស់គ្នាបានដែរលោកប្រធានពេលនេះខាងលបងសាក់បានខកប្រាប់ថាផែនការថ្មីរបស់យើងចាប់ផ្ដើមដំណើរការហើយល្អណាស់ចឹងឲ្យឆាប់ត្រឡប់ទៅវិញទៅសំណាងចូលមកទូនខ្លួនតែម្ដងហើយពេលនេះលោកកកដាកំពុងតែខូចចិត្តភ្លេចអស់ការងារក្រុមហ៊ុនទាំងមូលនឹងខ្លាចជារបស់យើងតែម្នាក់គត់ហើយផែនការបន្តរបស់យើងប្រកាសជាសម្រេចបានយ៉ាងនេះព្រោះតែគ្មានលោកកកដានៅជំទាស់យើងចង់ឲ្យឯងរៀបចំសម្ភារៈឲ្យយើងជាពិសេសឲ្យរងាយើងចង់ទៅសម្រាប់នៅខេត្តមួយរងាប្រទៅខេត្តផលិតស័ក្តិបែបនេះដូចជាមិនសមទេលោកប្រុសມັນល្អយ៉ាងម៉េចយើងចង់សម្រាប់យើងចង់ដឹងថាអ្នកដែលចង់ធ្វើស៊ីយើងនោះគេធ្វើបានដោយរបៀបណាទៅយើងឲ្យធ្វើអីធ្វើហ្នឹងទៅបាទលោកប្រុសតែសុខភាពរបស់លោកប្រុសដូចជាមិនសូវល្អទេចាំមួយរយៈទៀតសិនទៅលោកប្រុសនេះឯងដូចជាបើហឺនដល់ហើយណាមានមូលហេតុមិនចេះចប់មិនចេះហើយយើងឲ្យធ្វើអីធ្វើនឹងទៅសុខភាពរបស់យើងយើងដឹងតែត្រូវធ្វើយ៉ាងម៉េចហើយទៅទៅរៀបចំតាមយើងហើយសុំទោសលោកប្រុសនេះខ្ញុំគ្រាន់តែបារម្ភពីលោកប្រុសអញ្ចឹងខ្ញុំសុំរៀបចំបានលោកប្រុសសិនហើយថ្ងៃខែចេះតែកំឡងពេលដងចេះតែរងរកម្មមើលទៅកាន់ការដូចជាមិនស្រួលខ្លួនសោះនេះគួរទៅបែបបណ្ឌិតសិនចាំខ្ញុំជុំតោះណាអត់ទេខ្ញុំអត់អីប្រហែលមកពីប្រមាណថ្ងៃនេះគេអត់បានគ្រប់គ្រាន់ទឹកជីវិតមកចឹងទៅនេះកាន់ការផតទេធម្មតាយល់ខ្ញុំអត់អីថ្ងៃខែចេះតែកំឡងពេលដងចេះតែរងរកម្មនេះខ្ញុំគ្រាន់តែបារម្ភពីលោកប្រុសអញ្ចឹងខ្ញុំសុំរៀបចំបានលោកប្រុសសិនហើយតើតើតើអ
្ញុំកាត់អីកានិកាកានិកាកានិកាកើតអីនោះនេះកានិកាបាយយខ្ញុំខ្ញុំដូចជាវិលមុខមិនដឹងទេចាំខ្ញុំមកប្រេងខ្ញុំទៅយកប្រេងចង់មកសិនមើលទៅកាន់ការដូចជាមិនស្រួលខ្លួនសោះនេះគួរទៅបែបប៉ុណ្ណិតសិនចាំខ្ញុំជុំតើណាអត់ទេខ្ញុំអត់អីប្រហែលមកពីប្រមាណថ្ងៃនេះគេអត់បានគ្រប់គ្រាន់ទឹកជីវិតមិនចឹងទៅនេះកាន់ការផតឯងខ្ញុំមិនអីខ្ញុំមិនអីកាន់ការសម្រាប់សិនទៅចាំខ្ញុំចេញទៅទិញអីបាយបាយមកកាន់ការញ៉ាំបីគឺជាដៃគូសហការគ្នាដ៏ល្អបើសិនជាយើងរស់ស៊ីមួយគ្នាមិនដឹងជោគជ័យមិនទេណានេះគិតចង់ដែរសំខាន់ណាស់ការងារត្រូវជំនាញទៀតហើយអត់ហត់ធ្វើការទេយល់ចឹងចេសសីកាអាចបាត់ឡើងតែរួចអត់បើមិនចឹងពួកយើងអាចជួយទៅបានអត់អូអត់អីទេទៀតទីណាមកដល់ឯនេះឥឡូវខ្ញុំសុំជួយសីកាទៅផ្ទះទៅព្រោះថាមើលតែគេស្គងខ្លាំងហើយអើយត្រូវហើយឲ្យធីមជួយទៅផ្ទះហ្មងហើយកុំឲ្យប្របាក់ចាំពីណាបងពុជនឹកអូនណាអូនមាននឹកបងដែរអត់នេះបងនឹកខ្ញុំហ៎ចុះហេតុអីពេលដែលខ្ញុំខឹងបងបងមិនតាមរវល់ខ្ញុំអញ្ចឹងឯងហើយថែមទាំងខ្ញុំចោទថាបងលួចផិតក្បត់ក៏បងមិនតាមមូលលងខ្ញុំទៀតពេលនោះបងពុជខឹងព្រោះថាបងគ្មានកំហុសហើយអូនក៏បែរទៅជាចាប់ផ្ដើមជាមួយលោកទៀតដែរជេសីកាបងនឹកអូនខ្លាំងណាស់ហើយមិនដឹងអត់ហើយបងក៏ដឹងពីចរិតអូនដែរតែអូននិយាយម៉ាត់ណាគឺធ្វើបែបហ្នឹងហើយ
ជេសសិកាកំហុសហេតុអីណាបងមិនចង់រស់រើជាមួយអូនទេនេះបងមិនម៉ត់ម៉ត់អូនខ្លាំងដៃហើយមែនទេតើឥឡូវនេះតើបងគឺជាអូនជាអ្នកខុសពិតប្រកបទៅនេះកុំមកសំដីធំជាមួយនឹងខ្ញុំណាហេតុអីក៏ទៅអោបស្អីម្នាក់នោះហ៎បើស្លាញ់វាណាឆាប់ទៅយកវាទៅហើយចេញឲ្យឆ្ងាយពីជីវិតរបស់ខ្ញុំខ្ញុំស្អប់បំផុតមនុស្សកែឌឺខ្ញុំឌឺចេសិកាខ្ញុំមិនបានឌឺទេណាគឺអូនវិញទេព្យាយាមមកបង្កាច់បងនោះអូនមើលមកបងនឹងមនុស្សស្អីម្នាក់នោះសាកសមញ៉ៃគ្នាដែរអត់ឬក៏អូនចោតប្រកាន់បងដើម្បីទៅរកអធិរមអ្នកនោះអេតំមកបង្វាយរឿងអីសោះខ្ញុំនឹងពេកគ្មានតាក់ទងអីជាមួយនឹងគ្នាទេគេគាត់តែធ្វើការឲ្យបាក់ខ្ញុំខ្ញុំធ្វើល្អខ្ញុំយកចិត្តគេគឺជារឿងធម្មតាឯណាផតាំងថាខ្ញុំលួចតាក់ទងជាមួយនឹងគេតែខ្ញុំមានរូបរបស់ខ្លួនណែឆាប់មើលរូបទៅហេតុអីក៏អោបស្រីម្នាក់ហ្នឹងគ្រាន់តែបងគិតចង់ជួយគេខុសដែរមែនទេជេសសិកាអូនកំហុសហេតុពេកណាបងហត់នឹងជេសសិកាហើយបើជេសសិកាចង់បាយក៏បាយចង់បងសុំចុះចាញ់ហើយបងនឹងចាក់ចេញមកឲ្យជេសសិកាឃើញមុខបងទេខ្ញុំប៉ុណ្្នឹងហើយបងនឹងថាខ្ញុំខុសទៀតហ៎មុននឹងរៀបទៅបងផ្លេចយកកាតហើយឲ្យខ្ញុំទៅយកកាតដោយបងតែបងក៏ទៅចោលខ្ញុំហើយក៏ឲ្យខ្ញុំនេះទៅហាងទៅជួបបងដល់ពេលទៅដល់ហាងក៏មិនឃើញបងហើយដល់ពេលទៅហាងថ្មីនេះក៏ខលបងមិនលើកបងក៏ដឹងដែរថាអូនជាមនុស្សបែបណាអូនប្រច័ណ្ឌច្រើនខឹងច្រើនតែអូនមិនដែលមានគុណធម៌អ្នកដទៃណាចុះហេតុអីពេលហ្នឹងបងមិនតាមបងខ្ញុំទៀតដែរហើយអូនក៏ទទួលស្គាល់ថាអូនពិតជាស្គាល់លោកពុទ្ធិរិទ្ធពិតមែនតែគ្រាន់តែជាអ្នកដទៃទេណាគ្រប់យ៉ាងគឺវាហួសអស់ហើយហើយពេលនោះបងក៏កំសាកដែរណាមួយទៀតបងក៏មិនអាចសាកសមនឹងអូនបងក្របងពុទ្ធិរិទ្ធគេស្លូតបូតសុភាពថ្លៃថ្នូរបែបនោះហើយទៅបងមិនវល់អូនជេសសិកាបងនឹកអូនណាមិនដឹងអត់បងពិតជាចង់នៅជិតអូនបែបនេះជេសសិកានេះខ្លែងអូនមកនឹកបងខ្លាំងតិចទេខ្លែងអូនប្រាប់ថាបងអាចប្រកបដូចសុបឲ្យអូនបាននោះ
េសិកាផ្ដល់ឱកាសឲ្យបងដោះដីសក់ឲ្យអូនម្ដងទៀតទៅណានេះកញ្ញាកាសុំនឹងសន្តិនឹងអានកម្លាំងបើកានិកានទៅតាមស្រួលខ្លួនចឹងពួកយើងគួរទៅពេលអត់អីពេលនេះខ្ញុំឡើងអីអូខេចឹងចាំខ្ញុំទៅរៀបចំម្ហូបនៅលើតុអាកានិកាញ៉ាំកំតនអីណាចិត្រាຕົកហូបលើតង់សិនតើព្រោះថាពេលនេះខ្ញុំមិនតង់ឃើញណាអូខេចឹងក៏បានពេលនេះខ្ញុំលេងអីចឹងចិត្រាធ្វើការវិញចុះខ្ញុំទៅវិញក៏បានតែកានិកាកំភ្លេចសម្រាប់បានគ្រប់គ្រាន់ហើយញ៉ាំអាហារឲ្យខ្ញុំរៀបចំនៅលើតង់ហ្នឹងខ្ញុំដឹងហើយរសសិនណាចឹងកូននិយាយតាមសម្រួលចាស់ណាមកចូលទៅខាងក្នុងមុនណាឡូលីតាថ្ងៃនេះខំមកខ្ញុំប្រហែលជាមេឃភ្លៀងហើយមកទៅដល់ម្លឹងផងសិតមេឃដល់បើកថ្ងៃចេះកុំមកបោកខ្ញុំណាខ្ញុំខលទៅហ្នឹងឯងចង់វិភាគសារមួយសិតបន្តិចហ្នឹងណាបាទបានតាតាលីតាមានកិច្ចការអ្វីដែរខ្ញុំស្វាគមន៍គ្រប់ពេលវេលាណាដើម្បីផ្ដល់យោបល់ឲ្យលីតាអរគុណច្រើនហើយគឺខ្ញុំចង់វិភាគសារការលក់តាមប្រព័ន្ធអនឡាញហ្នឹងណាម៉ាក់ខ្ញុំក៏ចង់ខ្ញុំរស់ស៊ីអញ្ចឹងហើយបានខ្ញុំចង់វិភាគសាជាមួយសិតហ្នឹងណាព្រោះបងស្រីសិតគាត់រកស៊ីយូរឆ្នាំហើយបាទបានតាបើសិនជាមានពេលទំនេរខ្ញុំអាចទៅជួបលីតាដើម្បីបញ្យល់ពីរបៀបប្រូស៊ីអនឡាញថាគួរធ្វើបែបណាអញ្ចឹងបាទល្ងាចហ្នឹងសិតទំនេរចាំជួបគ្នាណា
បាទបាទបាទចាទៀតអោះខ្លួនឯងទៅណាអេនអនតាំងខ្លួនរាប់ម៉ោងពេលឯងតែមកនឹងហ៎គឺយើងនៅហាងតែទម្រាំតែឯងទៅដល់យើងក៏ត្រូវបដូរទីតាំងតាមនឹងដែរនេះបងធ្វើបាបខ្ញុំប្រប៉ុណ្្នឹងហើយបងនៅថាខ្ញុំខុសទៀតអោះមុននឹងរៀបទៅបងផ្លេចយកកាតហើយឲ្យខ្ញុំទៅយកកាតដោយបងតែបងក៏ទៅចោលខ្ញុំហើយក៏ឲ្យខ្ញុំនេះទៅហាងទៅជួបបងដល់ពេលទៅដល់ហាងក៏មិនឃើញបងហើយដល់ពេលទៅហាងថ្មីនេះក៏ខលបងមិនលើកនេះបងមិនអាណិតខ្ញុំខ្លះទេអូនេះឯងនៅមិនទាន់អស់ចិត្តទេរឬមួយក៏ចង់ឲ្យយើងសុំតោឯងហ៎ខ្ញុំមិនហ៊ានដល់ម្លឹងទេអើយបានហើយឈប់ត្រាម៉ាច្រើនទៅយើងទៅងូតទឹកហើយនេះនាងគិតថាបោកយើងបានទៀតមែនទេថ្ងៃខែចេះតែកន្លងពេលដងចិត្តតែរងរកម្មហេតុអីក៏ពុទ្ធិរិទ្ធត្រូវមកជុំនឹងរឿងបែបនេះទៅវិញប្រកាសជំនាញអាណាតាំងចិត្តធ្វើបាបគេជាមិនខាននេះនេះតាខ្ញុំត្រូវជួយពុទ្ធិរិទ្ធដល់របៀបណាទៅមិនបានទេខ្ញុំទៅតែតរកគេនៅប៉ូលីសទៅបានខ្ញុំតាក់ទងទៅគេមិនបានទេបើខ្ញុំស្ដាប់តាមការរៀបរាប់របស់លោកបៃមិញនេះខ្ញុំមានយោបល់មួយលោកមេធាវីមានយោបល់អីចាំយើងលោកគួរតែចុះទៅមើលដីនោះផ្ទាល់ហើយយកឯកសារទៅទៀងទាត់ជាមួយនឹងភូមិបាលស្រុកថាឯកសារនោះពិតឬក៏ខ្លាំងខ្លាយនេះអតារៈរបស់ឯងណាគឺកំពុងតែចាញ់កូននេះណាថាម៉េចចាញ់កូនបងកុំនិយាយ20ខ្ញុំណាបងអត់បាន20ឯងទេបងនិយាយអ្វីតាមដែលបងដឹងតែបើឯងចង់ដឹងច្បាស់ណាតើទិញឧបករណ៍យកមកពិនិត្យមកតែងណាបងសុំកុំប្រាប់លីទៅម៉ាក់អីណា